ជំរាបសួរបងបងថ្ងៃនេះគឺខ្ញុំឡើងទៅលើភ្នំបូកគោទៅញ៉ាំម្ហូបនៅសន្តាគារឋានសួគ៌សុខាហើយនឹងទៅមើលសន្តាគារចាស់សន្តាគារចាស់នៅលើភ្នំបូកគោដែលអឺគេបង្កើតឡើងដូចជា100ឆ្នាំជាងហើយបងបងអញ្ចឹងខ្ញុំចង់ទៅមើលស្ថានភាពនៅលើភ្នំបូកគោនឹងថា2023យើងនឹងវាប្លែកប៉ុណ្ណាអញ្ចឹងបងបងចាំទៅមើលទាំងអស់គ្នាមួយខ្ញុំណា បានមកដល់ខ្លោងទ្វារបូកគោហើយបងបងអើយឥឡូវជិះចូលទៅខាងក្នុងណាបងបងគឺឃើញគេមានលក់អីច្រើនមានលក់របស់ញ៉ាំច្រើនទៀតណាប៉ុន្តែប្រហែលជាអត់បាននៅឈប់ញ៉ាំនៅនឹងទេព្រោះប្រហែលជាឡើងទៅញ៉ាំនៅលើភ្នំបូកគោទៅភ្លក់រសជាតិញ៉ាំអីនៅក្នុងភោជនីយដ្ឋាននៅលើបូកគោម្ដងថារសជាតិគេមិនដែរ បងបងទាំងអស់គ្នាបងបងជួយ Subscribe YouTube ខ្ញុំផង Trip Trip 295ឥឡូវហ្នឹងគឺបានមកដល់ហើយបងបងខ្ញុំចតឡានទុកហើយហើយកន្លែងចតឡានគេប៉ុន្តែថ្ងៃហ្នឹងគឺអត់សូវឃើញមានអ្នកមកលេងច្រើនទេ មានតិចឡានណាដូចជាតែ5ឡានអីណាកន្លែងចំណតឡានហើយនេះទីឃ្លាចតឡានគេគឺច្រើនមែនតែន ខ្ញុំឃើញមានភ្ញៀវទេសចរមកប្រហែលជា2ឡានក្រុងធំធំដែរគាត់មកលេងជាខ្មែរយើងណាភ្ញៀវទេសចរជាខ្មែរយើងគាត់ប្រហែលជាជិះឡានក្រុងមកបានជុំគ្នាមកលេងណាបងបងហើយតាមផ្លូវហ្នឹងគឺមានដើមឈើប៉ុន្តែដើមឈើដូចជាអស់ស្លឹកអស់អីឯនេះអឺប្រហែលជាក្តៅពេកឬមួយក៏អត់ទាន់ដល់ខែខ្ញុំអត់ដឹងដែរហើយតែនេះដើរមកខាងក្នុងណា កន្លែងនេះដូចជាគេអត់ឲ្យដើរទេប្រហែលជាគេអត់ឲ្យជិះឡានជិះអីលើហ្នឹងណាបងបងគេដាក់ផ្លាកប្រហែលជាហាមជិះឡានបើដើរបើបានហើយនេះគឺជាផ្ទាំង map តែយូរឆ្នាំហើយប្រហែលជាខូចវារៀងស្អាប់ខ្លះហើយបងបងហើយអាឡែងនេះគឺទឹកទឹកលូ ហើយអឺតាមផ្លូវដល់ចូលក្នុងមានឃើញមានកន្លែងអឺសែនណាបងបងកន្លែងអ្នកតានិយាយទៅមានពីរជាន់កន្លែងយើងសែនសំលៀបសំជ័យហើយនៅខាងនេះយើងមានឡានច្រើនដែរដូចជា6ឡានអីដែរបងបងអញ្ចឹងប្រហែលជាថ្ងៃនេះឡើងមកភ្នំបូកគោនេះគឺប្រហែលជាចូលចិត្ត20ឡានហើយ20ឡានដែលបានឡើងមកលេងដែរហើយមានផ្កានៅមុខកន្លែងសន្តាគារគេមានផ្កាដាំលម្អច្រើនស្អាតនិយាយទៅក្នុងវីដេអូមើលទៅអត់សូវឃើញច្រើនណាប៉ុន្តែខ្ញុំមើលខាងក្រៅគឺស្អាតមែនតើមានអារម្មណ៍មួយថាខ្ញុំ ចជាក់ចិត្តចជាក់ភ្នែកហ្មងតួដើរហាក្តៅទៅថតក៏ដោយប៉ុន្តែមានអារម្មណ៍មួយថាសប្បាយហើយខ្យល់មកលហើយលហើយទៀតហើយឥឡូវគឺខ្ញុំដើរទៅមុខខ្ញុំដើរទៅខាងមុខខ្ញុំចង់ដឹងថាពេលដែលខ្ញុំឈរពីលើទៅខ្ញុំមើលទៅខាងក្រោមមានអារម្មណ៍ថាឃើញទេសភាពស្អាតមិនខ្លះចឹងណាបងបងហើយបងបងអើយនេះគឺជាស្ថាគារស្ថាគារឋានសួគ៌សុខានៅលើភ្នំបូកគោយើងហ្នឹងណាបងបងឥឡូវរកកន្លែងឃើញហើយឃើញមានដូចជាអាងទឹកគេនៅមុខនេះខ្ញុំឈរលើហ្នឹងហើយខ្ញុំឈរទៅមើលទេសភាពអើយបងបងអើយពេលដែលបងបងមកបងបងកុំភ្លេចមកឈរកន្លែងហ្នឹងមើលព័ទ្ធជុំវិញខ្លួនបងបងគឺឃើញផ្លូវឃើញអីច្រើនឃើញផ្លូវច្រើនខ្វាត់ខ្វែងយើងមើលឃើញទាំងអស់ទៅខាងក្រោមហ្នឹងហើយយើងឃើញភ្នំព័ទ្ធជុំវិញយើងទៀតនិយាយទៅពេលដែលឈរនៅកន្លែងនេះមានអារម្មណ៍មួយថាត្រជាក់ចិត្តត្រជាក់កាយមែនតែនជាពិសេសភ្នែកមានសំណាងបានឃើញទេសភាពទាំងអស់ហ្នឹងណាបងបងហើយឥឡូវបានឃើញផ្កាយតែអត់ដឹងផ្កាឈ្មោះអីបងបងស្គាល់ជួយ comment ប្រាប់ផងផ្កានឹងគេហៅផ្កាអីហើយ និយាយទៅប្លែកភ្នែកគ្រប់សពហ្មងណាបងបងមានដឹងថានឹងគេហៅសត្វអីគេអត់និយាយទៅវាដូចកែបហើយខ្លួនវាកាឡាកាឡាបងបងមើលវីដេអូអត់សូវឃើញកាឡាឯងតែខ្ញុំមើលនៅក្រៅគឺកាឡាខ្លាំងមែនតើបងបងដឹងថានឹងគេហៅអីគេអត់ណហើយវានៅក្នុងទឹកតែទឹកនឹងចិត្តគោកហើយហើយឥឡូវគឺតោះបងបងយើងមើលទស្សនភាពនៅក្រៅអស់ចិត្តហើយយើងចូលទៅក្នុងទាំងអស់គ្នាហើយឥឡូវទៅរកកន្លែងញ៉ាំហើយគឺឃ្លានហើយ ឥឡូវហ្នឹងគឺដើរចូលក្នុងមើលនៅខាងស្ដាំដៃគឺឃើញអឺកន្លែងគេញ៉ាំអីហ៎បងបងប៉ុន្តែចូលមកដូចជា buffet ប៉ុន្តែអត់ទាន់ឃើញ buffet ទេអញ្ចឹងយើងអាចហៅមកហូបកំងបានហើយគាត់ឲ្យយកអង្គុយនៅខាងក្រៅនេះវាមានតុឲ្យគេបើកសញ្ជៈសម្រាប់ទទួលភ្ញៀវខាងក្រៅហ្នឹងអញ្ចឹងណាខាងក្នុងអត់ទាន់បើក buffet អញ្ចឹងប្រហែលជាគេអត់ទាន់រៀបចំហើយខ្ញុំកំងជាមួយនឹង burger burger មួយចាន3រៀលប៉ុន្តែឆ្ងាញ់ផុសគេរសជាតិនិយាយទៅគឺចូលចិត្ត ហើយនៅខាងក្រៅគេមានលក់ក្រែមមានលក់ ណាយកអីគេ ហើយនៅខាងក្រៅហ្នឹងណាគឺទេសភាពវាគេរៀបចំនៅខាងក្នុងគឺស្អាតបងបងចាំមើលទៅគ្រាន់ថាអត់សូវមានភ្ញៀវគេអត់ទាន់រៀបអត់ទាន់មានអីរបៀបថារៀបច្រើនអញ្ចឹងព្រោះដោយសារភ្ញៀវយើងមកថ្ងៃហ្នឹងរៀងតិចគេមានតាំងមានអីឲ្យមើលមានកន្លែងតាំងមានកន្លែងអីហើយមានកន្លែងក្មេងលេងទៀតអញ្ចឹងបងបងមើលក្នុងវីដេអូនេះបានខ្ញុំថតឲ្យបងបងមើលទាំងអស់ណា ទីឃ្លានៅខាងក្នុងសន្តាគារឋានសួគ៌សុខា mini bar តែស្អាតនៅនេះគឺមានទូ ATM ដែរនិយាយទៅគេមានទូ ATM មួយសម្រាប់បងបងដកលុយអីចឹងទៅហើយកន្លែងនេះខ្ញុំអត់បានឡើងទៅលើទេតែដឹងថាកន្លែងហ្នឹងដឹងឡើងទៅដល់ណាទៀតខ្ញុំអត់បានឡើងទេខ្ញុំបាននៅត្រឹមក្រោមនៅកន្លែងផ្លាកនេះគេដាក់ថាកាស៊ីណូនៅខាងស្ដាំដៃនៅខាងឆ្វេងដៃហើយជាឡើងទៅផ្លូវតែមួយចូលកាស៊ីណូតែមួយណាហើយកន្លែងនេះគឺកន្លែងគេលក់របៀបស្រាក្លុកស្រាអីចឹងណាបងបងហើយអស់ហើយឥឡូវខ្ញុំចេញតាណាទៅមើលអឹមសន្តាគារចាស់សន្តាគារចាស់នៅលើភ្នំបងបងឥឡូវខ្ញុំមកដល់ហើយណាខ្ញុំរកកន្លែងដាក់ឡាន នៅមុខសន្តាគារគេហ្នឹងប៉ុន្តែសន្តាគារគេនេះគឺប្លែកខ្លាំងមែនតើគេរៀបចំមកគឺ2023គឺថ្មីហើយគេរៀបចំមកថ្មីស្អាតអញ្ចឹងខ្ញុំឲ្យបងបងមើលរូបពីមុនណារូបពីមុនគេគឺអញ្ចែបងបងនិយាយទៅនេះគឺជាសន្តាគារចាស់គេហើយនេះគឺសន្តាគារថ្មីគេដែលគេសាងសង់ឡើងវិញគេសាងសង់ឡើងវិញបងបងនិយាយទៅក្នុងសន្តាគារនេះ គេគ្រាន់តែរៀបចំបន្ថែមអីចឹងណាទ្រង់ទ្រាយរូបរាងដើមផុសគេ ដែលសន្តាគារនេះគឺមានបន្ទប់ដូចជា36បន្ទប់ហើយនៅក្នុងហ្នឹងមានអឺមានភោជនីយដ្ឋានគេ2នៅក្នុងហ្នឹងណាហើយនៅខាងក្រោយហ៎បងបង ទុំរុយច្រើន បងបងទៅមើលមួយខ្ញុំគឺមានអារម្មណ៍ថាមកដល់ខ្យល់មកវូវូហ្មងណាបងបងទាំងអស់គ្នាបងបងមានដឹងអត់ថាអឺសន្តាគារចាស់មួយនេះគឺគេសាងសង់នៅចន្លោះបនព្រៃត្រូពិកនិងឆ្នេរសមុទ្របៃតងណាបងបងអញ្ចឹងហើយដែលយើងមកដល់លើហ្នឹងគឺយើងមានអារម្មណ៍មួយថាខ្យល់អាកាសហើយអឺមានពពក ពពកណាពពកចុះហើយឲ្យវារបៀបថាដូចវាចុះអាប់ពពកមកយើងឃើញដូចយើងនៅនៅលើពពកហ្នឹងអញ្ចឹងណាឥឡូវខ្ញុំដើរទៅឲ្យបងបងមើលទាំងអស់គ្នាថាខាងក្រោមយើងឃើញពពកដែតប៉ុណ្ណាអូយបងបងគ្រាន់តែដើរមកមានអារម្មណ៍មួយថាសប្បាយចិត្តហ្មងព្រោះយើងដូចនៅលើពពកចឹងយើងហ្នឹងណាបងបងឃើញអត់ស្អាតខ្លាំងណាស់ ស្អាតម៉េះ ឡើងស្អាតអូឡើងអត់ឃើញឡើងបងបងចូលអាប់អូយស្អាតណាស់នេះស្អាតខ្លាំងណាស់ និយាយទៅគឺមើលឃើញពពកជុំវិញតែម្ដងពេលដែលអើតមើលបងបង ឃើញពពកអូណែពពកទៅច្រឡំអឺចុះអាប់ណានេះអ្នកមកមើលច្រើនតា ពេលបងបងមកដល់បងបងមានអារម្មណ៍មួយថាឡើងមកលើហ្នឹងណាគឺខ្យល់អាកាសមែនតើមេឃនេះមេឃកំពុងក្តៅតាមមានអារម្មណ៍ថាក្តៅហើយណាខ្យល់អាកាសឲ្យឃើញពពកឃើញអុយអុយសប្បាយចិត្តហ្មងនៅកន្លែងនេះគេមានកន្លែងដាក់សម្រាប់ដាក់អីគេតាមត្រូវកន្លែងគេគឺនៅលើហ្នឹងស្អាតអត់មានសម្រាមសំបីតែមួយបងបងព្រោះអីប្រជាជនខ្មែរយើង តែងតែជួយគ្នាសម្អាតអញ្ចឹងពេលដែលញ៉ាំអីញ៉ាំអីមួយគឺយើងតែងតែទៅដាក់នៅក្នុងធុងសម្រាមហើយឥឡូវខ្ញុំដើរមកខាងក្រៅខ្ញុំអើតមកខាងក្នុងអូខ្ញុំឈរឡើងនេះស្រាវមែនតើហ្មងព្រោះអត់មានប្រកាន់ដៃហ៎ខ្ញុំអត់ហ៊ានទៅមុខទេខ្ញុំឈរបាលធំហ្នឹងគាត់ថានៅនេះគឺពពកមានរបៀបថាចុះអាប់ដែរហើយហើយស្អាតខ្លាំងខ្លាំងនិយាយទៅហើយឥឡូវគឺរៀបចំបកទៅវិញហើយហើយ អឺបងបងនៅបន្តទៀតណាព្រោះខ្ញុំបកទៅវិញហ្នឹងគឺខ្ញុំទៅកន្លែងគេដាំបន្លែកន្លែងនេះកន្លែងគេដាំបន្លែដាំបន្លែធម្មជាតិនៅលើភ្នំបូកគោយើងហ្នឹងហើយកន្លែងនេះពេលគេបេះហើយគេយកមករៀបចំដាក់កន្លែងនេះហើយបានគេយកទៅបន្តដាក់ទៅលក់ណាអឺខ្ញុំស្មានតែនៅនេះគេឲ្យចូលទិញបានតាក៏ពិតអត់ទេគេអត់មានលក់ឲ្យទេពេលយើងមកដល់នេះអញ្ចឹងអឺខ្ញុំបកទៅផ្ទះវិញហើយព្រោះមេឃរភ្លៀងមែនតើហើយ ជិះតាមផ្លូវឥឡូវគឺឃើញស្វាស្វាច្រើនមែនតើហ្មងវាឈប់ចាំយើងឲ្យ ABC អូយម៉ាស់ម៉ាស់កតុយគូត្រង់ឆ្កុយអូនឹងប៉ាន់ឆក់ណាច្រើនណារឹកអត់យកទៀត ជិះទៅផ្ទះវិញរៀងរៀង